ឥឡូវនេះយើងដល់ពេលដែលត្រូវស្ដាប់ព្រះបន្ទូលហើយព្រះបន្ទូលថ្ងៃនេះមានចំណងជើងថាអ្នកណាដែលមានសេចក្តីជំនឿជាពូជលោកអាប់រ៉ាហាំសពថ្ងៃនេះមាននិកាយខុសឆ្គងជាច្រើនបានចូលមកក្នុងប្រទេសកម្ពុជានិកាយខុសឆ្គងមានន័យថាខាងក្រៅស្រដៀងគ្នាប៉ុន្តែអត្តន័យខុសគ្នានិកាយខុសឆ្គងធំធំគឺទីបន្ទាល់ព្រះយេហូវ៉ានិងនិកាយម៉ូមិនមើលពីខាងក្រៅទៅស្រដៀងគ្នាតាក់ទងនឹងព្រះព្រះយេស៊ូវនិងព្រះវិញ្ញាណបរិសុទ្ធពួកគេប្រជុំគ្នានៅព្រះវិហាររាល់ថ្ងៃអាទិត្យប៉ុន្តែបើយើងពិនិត្យមើលសេចក្តីបង្រៀនរបស់ពួកគេឲ្យបានល្អល្អន់នោះនឹងឃើញថាខុសគ្នាទាំងស្រុងពួកគេបង្រៀនថាព្រះយេស៊ូវមិនមែនជាព្រះរាជបុត្រានៃព្រះទេប៉ុន្តែជាហោរាដូច្នេះហើយព្រះយេស៊ូវមិនអាចសម្រេចសេចក្តីសង្គ្រោះបានពេញលេញឡើយនៅលើឈើឆ្កាងហេតុនោះហើយនៅពេលមានសេចក្តីល្បួងរបស់និកាយខុសឆ្គងបែបនេះមានគ្រីស្ទបរិស័ទខ្លះបានធ្លាក់ទៅក្នុងសេចក្តីល្បួងនោះបើដូច្នេះតើត្រូវធ្វើយ៉ាងណាដើម្បីរក្សាសេចក្តីជំនឿរបស់យើងឲ្យបានត្រឹមត្រូវនៅចំពោះមុខនិកាយខុសឆ្គងពួកជំនុំកាឡាទីដែលយើងបានអាននៅក្នុងគម្ពីរថ្ងៃនេះបានជួបប្រទះបញ្ហាបែបនោះដែរព្រះបន្ទូលដែលសាវកពលបានផ្ដល់ឲ្យពួកជំនុំកាឡាទីកាលនោះគឺជាព្រះគម្ពីរកាឡាទីនេះឯងនៅពេលដែលយើងអនុវត្តតាមព្រះបន្ទូលដែលសាវកពលផ្ដល់ឲ្យពួកជំនុំកាឡាទីនោះយើងនឹងអាចដោះស្រាយបានទោះបីជាមានសេចក្តីល្បួងជាច្រើនយ៉ាងនៅជុំវិញយើងក៏ដោយខ្ញុំសង្ឃឹមថាខ្ញុំនិងលោកអ្នកបងប្អូននឹងប្រដាប់ខ្លួនដោយសេចក្តីពិតជារៀងរាល់ថ្ងៃចំណុចទី1អ្នកដែលគ្រប់លក្ខឡើងដោយសច្ឈាមសាវកពលបានស្ដីបន្ទោសយ៉ាងខ្លាំងចំពោះពួកជំនុំកាឡាទីតើគាត់ស្ដីបន្ទោសថាម៉េចអោពួកអ្នកស្រុកកាឡាទីឥតបើគិតអើយសាវកពលវាយតម្លៃពួកជំនុំកាឡាទីថាជាមនុស្សឥតបើគិតគាត់ប្រើពាក្យនេះប្រហែលជា2ដងសាវកពលមានប្រសាសន៍ច្បាស់ថាពួកជំនុំកាឡាទីពេលនេះគឺជាមនុស្សឥតបើគិតចុះតើអ្វីជាបញ្ហារបស់ពួកជំនុំកាឡាទីបញ្ហាគឺពួកគេនិយាយថាលក្ខខណ្ឌដើម្បីទទួលបានសេចក្តីសង្គ្រោះគឺត្រូវជឿព្រះយេស៊ូវបន្ថែមដោយការកាន់ក្រឹត្យវិន័យសមាជិកពួកជំនុំកាឡាទីធ្លាប់បានស្ដាប់តាមរយៈសាវកពលរួចហើយអំពីវិធីដើម្បីទទួលសេចក្តីសង្គ្រោះនោះគឺជាព្រឹត្តិការណ៍មួយដែលបានកើតឡើងនៅក្រុងយេរូសាឡិមកាលពីប្រមាណឆ្នាំមុនដែលព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះបានសូកុតនៅលើឈើឆ្កាងសងថ្លៃអំពើបាបរបស់បាបជនទាំងអស់និងសម្រេចសេចក្តីសង្គ្រោះនៅពេលដែលយើងជឿព្រះយេស៊ូវនោះយើងនឹងទទួលបានសេចក្តីសង្គ្រោះប៉ុន្តែថ្ងៃមួយពួកគ្រូខ្លែងខ្លាយបានមកដល់ហើយបង្រៀនថាដើម្បីទទួលបានសេចក្តីសង្គ្រោះបើគ្រាន់តែជឿព្រះយេស៊ូវនោះមិនគ្រប់គ្រាន់ទេអ្នកត្រូវកាន់ក្រឹត្យវិន័យបន្ថែមទៀតបន្ទាប់ពីស្ដាប់គ្រូខ្លែងខ្លាយហើយពួកជំនុំកាឡាទីក៏ទទួលសេចក្តីបង្រៀននោះហេតុអ្វីបានជាការនេះជាបញ្ហាធំពួកគេមិនមែនឈប់ជឿព្រះយេស៊ូវឯណាពួកគេគ្រាន់តែធ្វើតាមក្រឹត្យវិន័យដើម្បីទទួលបានសេចក្តីសង្គ្រោះទេតើប៉ុន្តែនេះគឺជាបញ្ហាដ៏ធំពីព្រោះនេះមានន័យថាសេចក្តីសង្គ្រោះដែលព្រះយេស៊ូវបានធ្វើនៅលើឈើឆ្កាងនោះមិនទាន់សម្រេចនៅឡើយការដែលព្រះយេស៊ូវសូកុតនៅលើឈើឆ្កាងនោះមិនគ្រប់គ្រាន់ដើម្បីនឹងសង្គ្រោះមនុស្សមានបាបទេដូច្នេះពួកគេត្រូវការកាន់ក្រឹត្យវិន័យបន្ថែមទៀតនេះគឺជាទស្សនៈដែលបង្ខូចភាពគ្រប់លក្ខនៃសេចក្តីសង្គ្រោះរបស់ព្រះយេស៊ូវក្រៅពីព្រះនាមព្រះយេស៊ូវនោះគេមិនត្រូវការអ្វីផ្សេងឡើយនៅសប្តាហ៍ថ្ងៃនេះក្តីមានគ្រូខ្លាំងខ្លាយជាច្រើនដែលកំពុងល្បួងគ្រីស្ទបរិស័ទឲ្យដួលតាមរយៈគុណលទ្ធិខ្លាំងខ្លាយបែបនេះអ្វីដែលសំខាន់បំផុតនៅក្នុងពួកជំនុំគឺចំណេះដឹងអំពីសេចក្តីពិតដ៏ត្រឹមត្រូវយើងត្រូវខំប្រឹងបង្រៀនសេចក្តីពិតក្នុងពួកជំនុំបើ
Hai lúc nẹ bóng phôn trâu tại sắc xa phép bần tù nây dịch đầy bất đỏ trầm trâu. Hai căn đai nụ đám bây tụp tù nâng khám ăn sạch trâu chế tràn rộp hết. Chấm nách tì bì, vị thi đài Abraham tờ tù sạch đầy sẵn cửa. Vị thi tờ tù sạch đầy sẵn cửa. Sở vẹp bôl bần dùl đọt bụi chùm nôm kà lạ ti mà đón tiết ổng bì sạch đầy sẵn cửa. Bên nít bì yì xu bàn sầm rạch sạch đầy sẵn cửa. Đói bàn sổ cốt lơ chơ chắc anh rồi hỏi. Cho ta dương ai tờ tuôn bàn sạch đầy sông cừu đòi rồi biếp nà. Quát miên bà sát thà. Dương tờ tuôn sạch đầy sông cừu tam rồi dạ sạch đầy chùm nửa. Quát miên bà sát ông bì rương rồi bỏ lục Abraham khăn ông bèh cùng bì sinh nhà cha. Nơi xa mây lục Abraham chia xa mây đài bèh mê si mần toàn dương mốc. Lơ phản đầy nì hai mần toàn xa mạch sạch đầy sông cừu nở lời. Ta lúc Abraham bàn thật tùa sạch đầy sân cừu đòi rồi biếp nà. Ta quát bàn thật tùa sạch đầy sân cừu đòi ca căn kết vì nây bàn lọ rứ. Mình mẹ tê, xôm an khó bà mùi. Lúc Abraham bàn chưa đòi bè. Lúc bắt châm phục đọc bàm khó bà mùi. Khó nít bà dương thả. Lúc Abraham bàn chưa đòi bè bàn chỉ quát thật tùa bàn sạch đầy sân cừu. Chốt bê nì. Đại lý bí xu bàn sổ cốt nơi lưu chơi chắc anh xâm rạch sạch đầy sông cừu rồi hỏi. Ta dương ai tờ tuôn bàn sạch đầy sông cừu. Rồi bỏ bè đòi rồi biếp nà. Cứ tờ tuôn sạch đầy sông cừu tam rồi dạ sạch đầy chùm nửa. Một nút thoa mà đã kết thả. Ca đại lý tờ tuôn bàn sạch đầy sông cừu. Đòi xa sạch đầy chùm nửa tại mùi cốt. Nú miên phiếp khoa bản tạch. Hai nô hỏi. Bùa kia kết thả. Sạch đầy chùm nửa là o hỏi. Bọn tay bụi kì không bằng đánh tạm cả bộ bật lõ rồi bỏ mở nụ bằng thảm tiền. Bụi kì dù thả sạch đầy sân cừu đòi xa chùm nưa đòi xa sạch đầy chùm nưa tại mùi cút đòi khuyên cả bộ bật lõ nụ mơ tư đô chìa cả đồ bọc bè đòi khuyên ẩm lại. Bọn tay nụ cứ chìa cả dù khó. Hai đòi bàn chìa bè trung bộ tiên sạch đầy sân cừu đòi ất cất lại đòi xa sạch đầy chùm nưa tại mùi cút. Tí mùi, sạch đầy sân cừu miên ẩm lấy nà. Bạn chỉ mở nụ mần ai thật tuôn bạn sạch đầy sân cừu xót lấy. Đói bà kạp chia giếm, băng bánh, nâng ca, bà bật rồi bỏ bộ kế nụ. Đối chân này hai bà trung trong bà tiên sạch đầy sân cừu mộc dưỡng chia cả đồ. Tí bì, hát bà đầy bà trung bà tiên sạch đầy sân cừu. Đói xa sạch đầy chùm nứa, cứ đói xa tại trung băng thay đám bây sân cừu. Nụ ruột hời. Cứ bà Giê-xu trung bàn băng thay nụ nơi lơ chơi chắc anh rùi hơi. Đối chân này hơi, nhạc nà đầy chứa bà Giê-xu đại bàn băng thay sẽ kết đầy sân cừu rùi hơi nụ. Bàn thật tuôn sẽ kết đầy sân cừu đòi xa bò nạ cách rà bò bà Giê-xu. Chồng nói tí bầy, sẽ kết đầy sân cừu cứ chia cả đồ. Sở vẹp bò bàn bà bà cùng bì dân nhà chá đàm bây bình dùl ổng bì. Sẽ kết đầy sẵn cừu này bà Giê-xu-cri. Cứ bình dùl ổng bì là tập phòl đài nẹ bàn sẵn cừu hai tờ tuôn bàn. Ta mà nụ đài bàn tờ tuôn sẽ kết đầy sẵn cừu đài xa sẽ kết đầy chùm nữ lưu bà Giê-xu-cri. Nâng bàn tờ tuôn là vậy khá là. Nụ cư ca đài bàn rộp chìa sơ chở rật. Xôm an kho đậm mùi. Hai chấp bà chìa khám yên nẹ nà bàn rộp chìa sơ chở rật nơi chùm bùa bè. Đài xa kết vì n đòi an sẽ kết đầy chùm nửa. Khó nít bạp dương thá. Hai chấp bạch chìa khám miên nẹ ná bàn rộp chìa sơ chả rất nơi chùm bùa bè. Đòi xa kết vì nây lời. Mà nụ mình á cho rộp chìa sơ chả rất. Đòi xa cả căn kết vì nây bàn lời. Bởi chẳng. Ta nẹ ná bàn rộp chìa sơ chả rất. Khlia đại thà. Mà nụ sơ chả rất nâng rù đòi an sẽ kết đầy chùm nửa. Đọ sẵn một bì bè cùng bì hà bà cúc. Nóng bệnh khẩm phí sinh nhà chá. Đại miên này thả. Mà nụ đại bàn rộp. Mà nụ đại bàn sẵn cừu đại xa sạch đầy chùm nứa. Cứ chìa mà nụ sạch chả rật. Cả đồ bọc bệnh đại bộ tiên ai đòi mà nụ. Đại miên sạch đầy chùm nứa. Tì mùi nụ cứ ca rộp chìa sạch chả rật. Ca rộp chìa sạch chả rật. Mình trâm tại miên này thả. Quát bàn khai chìa mà nụ sạch xóm. Chìa thòa mà đà nụ tê. Bọn tay có miên này thả. Quát ai châu tư ai bệnh đó sẽ trở thành bàn phóng đài. Cả đài bệnh trung bàn bằng cách nụ lục.
នោះទ្រង់មានផែនការចង់ឲ្យមានការប្រកបគ្នារវាងព្រះនិងមនុស្សពេលនេះមនុស្សអាចរស់នៅតាមគោលបំណងដែលព្រះបង្កើតខ្លួនមកនោះបានទី2បានបដូរពីជីវិតនៃបណ្ដាសាមកជាជីវិតនៃព្រះពរវិញយើងបានដឹងហើយអំពីហេតុផលដែលពីមុនស្វៈពលមិនបានទុកព្រះយេស៊ូវជាព្រះមេស្សីទេ ស្វាពលគិតថាព្រះយេស៊ូវត្រូវគេព្យួរនៅលើឈើឆ្កាងដូច្នេះទ្រង់មិនមែនជាបរិជ្ជវត្រានៃព្រះទេប៉ុន្តែជាមនុស្សដែលត្រូវបណ្ដាសាប៉ុន្តែបន្ទាប់ពីបានជួបព្រះយេស៊ូវហើយតើបណ្ដាសាដែលព្រះយេស៊ូវបានទទួលនោះដើមឡើយជារបស់អ្នកណាគឺជាបណ្ដាសារបស់មនុស្សប៉ុន្តែព្រះយេស៊ូវបានទទួលបណ្ដាសានោះជំនួសមនុស្សហើយសុគតលើឈើឆ្កាង ហើយទ្រង់បានបដូរបណ្ដាសាទៅជាប្រពរវិញអ្នកណាដែលជឿព្រះយេស៊ូវហើយបានទទួលសេចក្តីសង្គ្រោះតើខ្លាយជាមនុស្សបែបណាខ 9មានបន្ទូលថាដូច្នេះអស់អ្នកដែលមានសេចក្តីជំនឿនោះឈ្មោះថាបានពរជាមួយនឹងលោកអាប់រ៉ាហាំដែលជាអ្នកជឿដែរពេលនេះអ្នកដែលជឿព្រះយេស៊ូវហើយបានទទួលសេចក្តីសង្គ្រោះ នោះបានបដូរពីជីវិតនៃបណ្ដាសាមកជាជីវិតនៃប្រពរវិញអស់អ្នកដែលបានទទួលសេចក្តីសង្គ្រោះដែលមាននៅក្នុងសេចក្តីជំនឿក៏បានទទួលកាដូដ៏អស្ចារ្យនេះដែរខ្ញុំសង្ឃឹមថាលោកអ្នកនឹងរស់នៅដោយប្រកបគ្នាជាមួយព្រះអម្ចាស់ក្នុងនាមជាមនុស្សសច្ចរិតរាល់ថ្ងៃហើយខ្ញុំសង្ឃឹមថាលោកអ្នកនឹងរស់នៅលើផែនដីនេះដោយមានព្រះពរ ដែលព្រះប្រទានឲ្យមនុស្សដែលជឿព្រះយេស៊ូវគឺជាមនុស្សដែលបានទទួលព្រះពរពីព្រះប៉ុន្តែព្រះពររបស់ព្រះប្រៀបដូចជាទឹកជ្រោះដ៏ធំមនុស្សដែលបានទទួលព្រះពរមិនអាចរស់នៅសម្រាប់តែខ្លួនឯងបានឡើយប៉ុន្តែត្រូវបង្ហូរព្រះពរនោះទៅកាន់អ្នកដទៃទៀតផងដែរនៅពេលដែលព្រះទ្រង់ត្រាស់ហៅលោកអាប់រ៉ាហាំជាអាយុកាលនៃសេចក្តីជំនឿនោះ ព្រះទ្រង់បានសន្យាចំពោះលោកអាប់រ៉ាហាំថាគ្រប់សះនៅផែនដីនេះនឹងបានពរតាមរយៈលោកអាប់រ៉ាហាំហើយដោយសារការសម្រេចសេចក្តីសង្គ្រោះរបស់ព្រះយេស៊ូវនៅលើឈើឆ្កាងនោះផែនការរបស់ព្រះក៏បានសម្រេចផងដែរខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងរស់នៅរាល់ថ្ងៃដោយចងចាំថាព្រះពរដែលលោកអាប់រ៉ាហាំបានទទួលនោះក៏ត្រូវបានប្រទានមក អស់អ្នកដែលជឿព្រះយេស៊ូវហើយសូមបង្ហូរព្រះពរនោះទៅអ្នកដទៃទៀតផងដែរជាពិសេសការងារនេះនឹងសម្រេចបានតាមរយៈការផ្សាយដំណឹងល្អខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូនដែលបានទទួលព្រះពរនៃលោកអាប់រ៉ាហាំដោយសារសេចក្តីជំនឿហើយនោះនឹងផ្សាយដំណឹងល្អដល់មនុស្សគ្រប់គ្នានៅផែនដីនេះដែលទទួលបណ្ដាសា เอาชีวิตพวกเกบานตัวเปรียบพอได้สมเลยอภิพรมันสุรุมจัดอธิษฐานชมวิชมพระบวชได้ยังชมสมอเปรียกคนสำหรับเปรียบบรรทุกไงนี่ก็นั่งทาศึกได้สังครัวพระบวชพระอมจ้าหนุ่มเมียนนำไหลนะยังชมมันอาจยังโยกาประพฤติละอหน้ามวยกาปรังไพรหน้ามวยบนกุศลหน้ามวยแต่โดยบานศึกได้สังครัวลายปัญไตอเปรียกคนพระองค์ได้ตรงประเทียนศึกได้สังครัวหมกยังชม ชี้กระโดดอัดกระไถใบดาเอ๋ยสมอประคุณยังชมเชื่อมนุษย์มันสะสมตัวแต่ซะปัญไตได้ประคุณว่าพระอมจ้านูพระองค์บานประเทียนสิกได้สังครัวหมกยังชมพระอมจ้าบานสกุลนั่นเลยเชื่อชกลางมีประจุนรู้หลังเวงสำหรับยังชมพระอมจ้าเอ๋ยสมอประคุณตรงสมอาชีวิตยังชมในแต่อประคุณศาสนาดำกลางพระอมจ้าหายังชมบานเจ็บสายนู่ประโพนี่ ដល់អ្នកដទៃចេះចែករំលែកប្រពរនេះដល់អ្នកដទៃតាមរយៈការផ្សាយដំណឹងល្អផងដែរសូមឲ្យជីវិតយើងខ្ញុំបានរស់នៅសម្រាប់កិច្ចការនោះសម្រាប់សរសើរដំណឹងព្រះអង្គនិងសម្រាប់បង្ហូរប្រពរនេះទៅដល់អ្នកដទៃអរព្រះគុណយើងខ្ញុំសូមក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន